ងเตียរបស់ពលរដ្ឋខ្មែរដែលមាននៅលើទឹកដីនេះណាយើងអត់បានដឹងថាយើងនឹងមានកំណត់ប្រមាណពីណាមកឲ្យពិតប្រកបថានេះទេប៉ុន្តែប្រវត្តិសាស្ត្រដែលយើងចាប់ផ្ដើមមានហ្នឹងគឺសតវត្សទី5ទី6ដែលយើងបូករួមពីរឿងនិទានប្រនាងលាវយីនគរគូកធ្លោកអីហ្នឹងមកហ្នឹងគឺយើងនៅក្នុងសតវត្សទី6អីហើយអញ្ចឹងទៅពេលហ្នឹងយើងបានមានសំណៅដៃសំណៅអីដែលយើងមានប្រាសាទខ្លះតាក់តាងមកហ្នឹងបានជាខ្ញុំធ្វើសភៅតែឈើខ្មែរយើងនិយាយថាត្រឹមមកដល់1500ឆ្នាំប៉ុន្តែមុននឹង1500ឆ្នាំទឹកដីនេះមានមនុស្សរស់នៅហើយក៏គេមានផ្ទះសម្បែងហើយប៉ុន្តែអាភ័ស្តុតាងថាផ្ទះហ្នឹងវាជារបៀបម៉េចឬក៏អីម៉េចយើងមិនមានការចងក្រងនិងមិនមានការភ័ស្តុតាងអីច្បាស់លាស់វែងឆ្ងាយទេហើយក៏1000ឆ្នាំអីមុនហ្នឹងក៏យើងមិនបានមានភ័ស្តុតាងថាផ្ទះហ្នឹងវានៅសល់ដល់ឥឡូវទេប៉ុន្តែការសង់តចំនួនមកហ្នឹងខ្ញុំគិតថាផ្ទះយើងដែលរាល់ថ្ងៃហ្នឹងវាឆ្លងកាត់ការវិវត្តមកយូរឆ្នាំអាចរាប់ពាន់ឆ្នាំតាំងពីយើងកកើតទឹកដីរហូតមកគ្រាន់ថាការពីមុនមកភាពស្ដុកស្ដំសិល្បៈមានបានអីរុងរឿងអីតាមសម័យកាលពីសតវត្សទី6 7មកម៉េច8មកម៉េចប្រហែលជាអាចមានការប្រែប្រួលខ្លះនៅក្នុងប្រភេទទម្រង់ស្ថាបត្យកម្មប៉ុន្តែម៉ូតផ្ទះអស់ហ្នឹងវាមិនមែនកើតចេញនៅក្នុងពេលណានឹងមួយទេគឺវាកើតមកពីមុនមកហើយឆ្លងកាត់ការវិវត្តន៍រាប់ចំនួនមកឲ្យសឹងថាអត់ខ្ជិះហើយឧទាហរណ៍ផ្ទះទាំងអស់ហ្នឹងគឺมันខុសពីបើយើងមានភ័ស្តុតាងនៅតាមប្រាសាទបុរាណគឺអតេះគោដែលយើងឃើញនៅតាមជាងប្រាសាទនៅបាយ័នគេឆ្លាក់នៅក្នុងសតវត្សទី12បើប្រៀបពីអតេះគោដែលអ្នកស្រុកប្រើកាលពី30ឆ្នាំមុនស្ទើរតែអត់ខ្ចោះអត់មានអីខុសទេខ្ញុំមានការថែទាំរទេះមួយពីរដែរនៅក្រោមផ្ទះហ្នឹងដើម្បីបង្ហាញថាវាមិនមែនអតេះដែលយើងឃើញនៅហ្នឹងគឺវាមិនមែនឆ្លងកាត់ការវិវត្តន៍ឥឡូវហ្នឹងទេគឺវាមកមានរាប់រយឆ្នាំពីមុនមកដូច្នេះផ្ទះក៏ដូចគ្នាខ្ញុំយល់ថាដើម្បីបានផ្ទះរៀបរៀងដែលយើងដូចឃើញផ្ទះនៅខាងក្រៅខ្នងខ្ញុំនេះក្តីផ្ទះអ្នកស្រុកដែលយើងឃើញនៅអីហ្នឹងគឺឆ្លងកាត់ការវិវត្តន៍ច្រើនមកហើយច្រើនចំនួនមកហើយតែយើងថាពីពេលណាមកវាអត់មានឯកសារសរសេរថាសម័យកាលណាមានសំណៅដៃខ្លះគេបញ្ជាក់ពីរឿងហ្នឹងតិចតួចដែរក៏ប៉ុន្តែដែលថាឲ្យជាផ្លូវការហ្មងខ្ញុំអត់ហ៊ានសន្និដ្ឋាននេះគ្រាន់ថាយើងមកដល់ចំណុចហ្នឹងឆ្លងកាត់ការវិវត្តន៍វាយូរវាអាចរាប់សតវត្សមកដែរ